ទូរស័ព្ទនេះហៅមើលលោកពុកបងមកយក iPad ណាយក iPad អឺចុចចុចហេឡូណាគេមកពីដើរលេងវិញខ្មៅខ្លះអត់ស្បាយទាំងអស់គ្នាអីពីយ៉ាអូដើរលេងវិញបានដើរលេងណាខ្លះមកវិញមានអារម្មណ៍ថាស្បែកដល់ងើស្អាប់ហ្មងណាខកខាត់ស្បែកណាស់ខកខ្នេផងនេះតែគេមកពីសមុទ្រជាមួយទឹកហើយឡើងខ្មៅមានអារម្មណ៍ថាចាំឃើញបងគេអត់អីសាច់ធាត់ទេនេះអីកាត់តាណាមកនេះតោះយកធូបឈូតดูอิงไอดอลกระปงหอคัดสบายแจ่มคอมเพล็กซ์ผอสปาเนี่ยผอหายสบายดังอ่ะบ้านสบอดาวมาวันไงแต่อดแต่อดคัดสบายเต้ฮะเออแต่ยังอดคัดเต้สบายยังตัวใบเทียตาวิสอาบเทียบิเซ่หนึ่งสบายเนี่ยได้บ้านมูตักสมอดมองอ่ะจมูกตักเลยยมได้เอ้ยนั่งอ่ะแต่ถ้าบ้านคัดเต้คือสบอลលែងឡើងមកវិញទៅវិញជាតែយើងបដោយវាទៅពេលយើងលាបលេព្យាយាមលាបមួយឆ្នាំទៀតក៏មិនប្រកាសថាបានសម្បល់ដើមមកវិញដែរអញ្ចឹងពេលដែលយើងមកពីដើមលេងវិញហ្នឹងគឺពីញ៉ាប់ខាត់ស្បែកឲ្យហើយទៅឲ្យបានសម្បល់ដើមមកវិញឲ្យអាសាធាតខ្មៅអាសាធាតមានរលិនវិញទៅកាត់ថ្មីថ្មីឬក៏អាគៀបសិសម្រាប់អ្នកហែលទឹកក្នុងអាងទឹកអាងអីអាងទឹកធម្មតាវាមានសាធាតខ្លរដែរហុយឡើងទៅអត់បានយូរយូរទៅស្មមកអញ្ចឹងអាសាធាតខ្លរដែលវាកាត់នៅលើស្បែកយើងហ្នឹងណាយើងខាត់ឲ្យចេញអស់ទៅវាញ៉ាប់ខាត់វាជំងឺវាចោលអស់ទៅបានសម្បល់ដើមហើយហើយយើងលាបលេលាបអីទៅគឺបានសម្បល់កាន់តែសយទៅថាអត់ទេបដោយស្បែកគឺស្អាតទៅហ្មងណាស្អាតអក្រក់ទៀតសួស្តីតើខាត់ស្បែកវិញណាគេជួយខាត់ត្រង់ឲ្យខាត់ហ្មងណាតើកាត់ពួកអីខ្ញុំមើលបងមិនចង់ខាត់ស្បែកតែងូតទឹកមុនហងពួកអីអានោះអត់ទេដំបងដាក់ដំបងព្រោះអានេះលេខ1លេខ1ហ្នឹងយើងខាត់អានឹងទៅជាប្រភេទ scrub ហ្នឹងហើយស្ទើរវាមិនបើវាខ្លាប់រីហ្នឹងហើយពេលយើងខាត់លើស្បែកយើងឲ្យវាស្ងួតទៅហើយចាំយើងលាងទឹកចេញម្ដងហ្មងបងម្ដងស្បែករបៀបតើខាត់ស្បែកសាមួយសាមួយហងចឹងខាត់ឲ្យមួយចង់ពងហ្មងហើយហើយឡើងចឹងជាខ្សែមើលហើយញ៉ាំចង់ខាត់បន្តិចអីបន្តិចមិនខាត់ហើយយើងខាត់អានខ្ញុំមានបញ្ញាផងបងមានអារម្មណ៍ថាចង់បន្តិចអីបន្តិចតែតែមិនថតវីដេអូតើតាំងចង់ខាត់ឥឡូវពងឡាយហ៎
អរគុណច្រើនឈ្មោះថៃអត់ចេះអានណាអ្នកសាមួយហងចឹងតើអត់ចេះថៃឯងជាមួយដើមឈ្មោះយើងអានធម្មតាទេចេះទៅបូផងជិះឆ្ងល់ណាគេនេះតែស្គាល់ផងមកអីក៏មិនណឹងយូរទេតែខណាក៏អត់ទាន់ជេមិញនេះឥឡូវនេះគឺជេលើសែបឯងហេឡូនីមកយកណៃស្ងាត់តាអត់ដែរមកហៅបងអីសោះលក់ដាច់ដាច់អត់ព្រមហៅប្រាប់អស់មកបងសោះតើណៃអត់មកបងមកច្រើនណាស់អូនអាចទៅរកណៃមានបានទេណាតើណៃលក់ដាច់លក់អីនេះពេកមកមកថ្ងៃលក់ដាច់លក់អីនេះពេកមកមកមកជួបបងមកបងប្រៀនតើអីប្រឡែងដែរបងប្រឡែងអីដែរណាអត់អត់ឡងចូលអូចូលលេងខ្មែរទៀតទឹកខាត់ស្បែកអ្នកវិយោ 6K ខ្លាំងណាស់ចង់និយាយថាបានខាត់ខ្លងហើយចាំដើមតាមឡាយអូខាត់ដៃខ្លួនឯងទៅយើងអត់តំញុំណៃខាត់ខ្លងហើយបងឲ្យបងស្រីបងខាត់ឲ្យបានតា Hello ណាវិញបានខាត់ស្បែកណាអូនបងឥឡូវបងចង់ខាត់ស្បែកមកវិញខ្មៅហ៎ហើយបានខាត់នៅទិញទៅថ្ងៃមុននោះខាត់ហើយបងខ្ជិលចូលទៅអីទៀតអ្នកវិយោ 6K ជំរឿយើងទៅទៀតណាបានយូរខ្ញុំឡើង 6K ម៉ែនហើយមិនតន់មើងងាយមិនតន់មើងងាយមនេះគេឡើងមើងងាយមនេះឯងឡើង8លានយូរហើយសិលលានផ្សេងពេលឡើងលានអូអូយ Hello sister, how are you? Hello, my name is Ram Shukshul, my dear name. We chat to play Melbourne. Chat now. Ta, chat that young. And then you chat no more. You chat no more. Liang ah? Liang ah.អញ្ចឹងបាទចាំចែកគ្នាអានេះកតិចអាឆ្នាំខាត់ហ្នឹងតោះខាត់ស្បែកអស់គ្នាណាពួកអីមកវិញអស់ជាពិសេសគឺខ្នងហ្មងដែលបានខាត់ខ្នងសោះខ្នងខ្ញុំហ្នឹងទៅគឺស្បែកអីហ្មងបាទយកខំសនហ្មងនោះខ្នងខ្ញុំនិយាយរួមគឺសអត់ដល់ដៃពួកអីខ្ញុំដែលខាត់ខ្នងអត់ដែរស្បែកតែលាបលេក៏ដល់ដៃដែរអាយឆ្ងាយ
អូយឈោមអោឈើឡាឈោមវាកាត់ស្បែកសិនណាតោះត្រូវដឹងថាស្បែករបស់យើងមិនសិនតែយើងមកពីដើរលេងវិញវាខ្មៅស្អាប់ដល់ពេលយើងអត់ឆាត់វាមកស្រលដើមវិញទេតែយើងបដៅវាយើងទុកគឺវាទៅអញ្ចឹងទៅយើងរហូតដែរអាចស្អាប់ហើយបបាក់ធ្វើវាមកសវិញណាតែយើងអត់បញ្ញាយកមកគេហៅស្រងឲ្យស្បែកមកវិញទេស្អាប់ហ្មងរៀបលេងមួយឆ្នាំទេកុំដឹងទៅណាផងអត់មានអារម្មណ៍ថាមកខាត់ណាអឺខាត់តើមិនព្រោះកូនខាន់ដាសឹងមកមកខ្ញុំអត់តែមកទៅស្ប៉ានេះមានអារម្មណ៍ថាមកចេះអត់ស្រួលស្អាតការងារវាធ្វើអត់ការងារអត់នេះហ៎អត់ទៅអូវាមានវីដេអូនៅវីដេអូអីហើយណាអានេះនិយាយទៅអត់ទៅចាំតោះថើហើយបបែទៅខ្លួននិយាយថាឥឡូវខ្ញុំមានចាប់អត់មានណាអញក៏និយាយសិនមកកុំឲ្យធ្លាក់យូរចង់និយាយថាខាត់ស្បែកសិនឲ្យបងអូនខាត់ខ្នងឲ្យបបាត់សោតអីឡាដាក់ទៅលើថោសិនឃើញអាឡងអូនឯងថាដាក់ចង់ហេឡាបងវិញអីណាឃើញខ្ញុំហ៊ានទូខ្ញុំនិយាយតែបិទខ្លួនខ្ញុំស្អាតមើលខ្លួនថាខ្លួនអស់អស់អើយមកស្អាងខ្លួនមកខ្លួននេះតែរបស់ខ្លួនអាចជិះបងទៅចង់កាត់ព្រោះមិនដល់ឡាយតោះយើងនំទីខាត់ស្បែកអូអាយដល់ឡាយខាត់ស្បែកបងនេះចាញ់នេះឈប់ដល់អាហើយស្រាប់មួយហោះអង្គុយឡើងខ្លាំងចង់ទៅចង់និយាយថាខ្ញុំថាលេខ1អូយថតទាំងអស់ហើយអត់ទេអាលេខ1គ្រាន់តែនេះឯងស្ក្រាបចង់និយាយថាអាលេខ1ហ្នឹងគ្រាន់តែស្ក្រាបទេអញ្ចឹងមិនធ្វើឯងចាមកដល់ទេហើយអាលេខ1នេះចង់និយាយថាអានេះលេក៏យើងអានេះលេយើងនាមក្រោយយើងស្បាយណាឆារ៉ាមិនកែមែនណារ៉ាទេនេះយើងធ្វើលេខ2លេខ1លេខ3យកហ្មងព្រោះអីដាក់ទាំងអស់មែនឈប់អត់ទេចាំបងអ្នកដាក់នេះអឺជីទុតទៅគឺមានអានេះលេខ1លេខ1ហ្នឹងខ្ញុំខ្ជិលធ្វើព្រោះខ្ញុំឲ្យបងខ្ញុំខាត់តែខ្នងឲ្យដោយសារតាតែវាហៅអស់គ្នាអត់មានខ្នងមែនគេខាត់ខ្នងឲ្យអូនឯងប្លត់ប្លត់តិចបាទថ្មទាំងអស់មុខអីបងឯងចង់ថាវាឆាត់ទៅខ្សោទៅបងហ្នឹងមកយល់ឡើយចង់នេះអាលេខ1នេះយើងអាចយើងធ្វើមុនគេណាយើងខាត់ទុកលើស្បែកហើយក្អូមែនតើយើងខាត់ទុកមុនគេយើងខាត់ទុកលើស្បែកយើង5នាទីហើយបងយើងនាងទឹកចាញ់ជួបខ្លួនឯងស្ងួតបងយើងធ្វើលេខយកលេខ2លេខ3តែខ្ញុំសុំកាត់ step ដំបូងចោលដោយសារតែខ្ញុំខ្ជិលខ្លួនចាឥឡូវខ្ញុំធ្វើអានេះអា step ទី2នេះលេខ2លេខ3អានោះគឺសអានោះគឺជា step ដែលធ្វើឲ្យសណាបើចង់សខ្លាំងដែរអាសាលេខ3នេះច្រើនហើយតានាម 100% ណាប្រតិផលខ្ញុំបើសិនជាស្អុយបើសិនជាឈឺខ្ញុំសងលុយគុណធ្វើមួយជា2ហ្មងណាចាំតែឥឡូវខ្ញុំឲ្យចាំខ្ញុំលាយណាយើងលាយដាក់បន្តិចទេព្រោះអីមកប្រចាំមកប្រអប់នឹងធ្វើបានពីរដងហ៎ចាផងណាយើងចង់រៀងសពីសខាត់ឲ្យដាក់ខាត់ខ្លួនអស់ហ្មងស្ដាយនេះក្អូបឬក្អប់ចឹងមិនទេខ្ញុំហិតឲ្យយើងមើលណាបើសិនជាឈួលណាក្អូបឬ strawberry បើសិនជាឈួលมันអាចដាក់ចេះបានណាតែមកខ្ញុំលាយវាអូនមើលមិនឃើញទេណានេះដាក់ទៅចាក់នេះគេលាយហិតគេហិតហ្មងណាបើសិនជាឈួលណាលេងតិចបានហើយអីអានោះវាអត់ចុះហើយបើសិនជាឈួលយើងអត់អាចយក
ឥឡូវដាក់ចិត្តឈ្មោះទៅបានហីបន្តិចបន្តិចបានហាក់ខ្នងទីបានណាឈិលមកកាត់ខ្នងខ្នងមកបាយញ៉ាំហើយញ៉ាំឆេងអាបន្តិចមកណាមកចាស់អាមនឹងបានណាលៀបព្រោះនេះនឹងចង់និយាយថាមានអាវាដំណឹងចឹងហើយខ្ជិលមកកប៉ុអ្នកលូតលេងតែខ្ញុំខ្ជិលណាស់គុំបានលេងខ្ញុំល្អលៀបទៅវិឆាប់សតទេខ្ញុំមិនស្អីលៀបព្រោះថ្ងៃផងថាបានស្របប៉ុណ្្នឹងណាអ្នកស្គាល់ខ្ញុំមិនដឹងអាស្រួលខ្ញុំពីមុននាងខ្មៅជាងហ្នឹងខ្ជិលណាស់អូប្រែទៀតរ៉ាប់ទៀតថាជឿឯងនោះដល់ថាជឿទៅម៉ែខ្ញុំថាចេគេមកចាញ់ណាគេទេចេចាញ់គេហែកមកយ៉ាងគេចេយ៉ាងគេហែកហែកឃើញទេដាក់ហើយរងក្អូមហ្មងនិយាយរួមមិនសិនជាស្អុយណាដាក់ជាអត់កើតណាចាស់ហ្មងចាមើលចាំបាច់ចាប់បាច់ចាប់បាត់ទៅនិយាយហ្នឹងឯងឡាដល់បួយគ្នាគេចេះអូពេសានវិញអូឡៃឡូអូខេម៉ែតខាត់ឡៃអរិនចាក់បាត់អង់គ្លេសទៀតខ្លាចវាទីប្រឡាក់ខានចោលឥឡូវយើងធ្វើអាទិត្យទី2ហើយយើងទុកវាកន្លះម៉ោងជាងកាត់ពីភាសាតាក្នុងខ្ញុំកន្លងខ្ញុំពាក់អាវខ្ញុំពាក់អាវវាពេកយោនេះចាំទៅទីនេះយើងគូបីនេះហេឡូអូនតខាត់ស្បែកតើតាអឺជានេះគាត់ថាណាតាធុញតាលើកតែវិញជេលើកមួយមិនលើកតែជេតែម្ដងនៅបងសុវណ្ណទៀតលើកតែសោមែនតាលើកតែវិញជេលើកមួយមិនលើកអឺតែសោបងនៅតែសោហៀងស្អាតជាងមុនអូនចង់ងំខ្ញុំជួយកូនថាតើធ្វើយ៉ាងណាតើគេមានមិនដូចគ្រួដោមានតែបកខាត់អូនហើយមកចេះឡះតាំងប៉ុណ្ណឹងមកណាតែតែស្វាតែបងស្វាអូនជាឡំវិញខ្ញុំវិញបាញ់យាយណៃទេបងនិយាយចឹងបញ្ញាប់ខាត់ស្បែកឡើងវិញអូនដើម្បីឲ្យស្បល់ឯងឡើងដើមវិញបើអត់ទេអូនឯងបដៅស្បល់ឯងជួយលាបលេមួយឆ្នាំឯងគាត់ប្រកបបានស្បល់ដើមណែអញ្ចឹងព្យាយាមធ្វើម៉េចឲ្យព្យាយាមធ្វើម៉េចយកស្បល់ដើមវិញឲ្យបានខាត់បងបើឲ្យគេខាត់ខ្នងឲ្យតែទៅទៀតអូនទៅផ្ទះឡើយចុះឡើយខាត់ខ្នងសិនទៅពេលយកអ្នកបងខាត់ដៃចុះឡើយហឡូម៉ាលីមៀតថាថាបងពើពីឆ្នាំងអត់ធ្វើបានស្បានៅហឡូចាំមួយចាំមួយអត់សាទៅចាំអូនឆន់សម័យកំហំស្បាយខ្ញុំអូមងវាអត់ស្អុយវាធួហឡូមងអ
បស់សានិធីមកឯងបងមកញ៉ាំហាត់ស្បែកណាឃើញអត់ខ្មៅហ៎អូនឯងយកអាយផេតបងអាយផេតបងឆាចូលជួបខ្លួនឯងហ៎ចែអូនឃើញហើយតែមិនទាន់ទំនេរអីគេបងអ្នកឃើញហើយហើយមិនខ្ញុំមកខ្ញុំមកខ្ញុំអឺណ៎អលីងតែបាយហាក់អត់ខាត់ខ្លួនទេតែខាត់ពេញពេញខ្នងហើយពេញអត់ឯខ្នងពួកឯខ្នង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 ពេញខ្លួននេះខាត់ៗហ្នឹងអាចដូរបោរទៀតណាសម្រាប់អឺអូខេប៉ាប៉ាបង្កវីតាមីនណាចាអូអានេះបាយណៃទេបាយណៃរថយន្តបងតែយើងជាចូលខេកជាចូលខេកជាចូលរថយន្តឯងហ្នឹងនេះពេកខ្លួននេះណាដល់តានីបានស្បែកខ្ចីមកវិញហ្មងតែបានថតវីដេអូនេះនៅស្រុកថតទៅតាខំយកបងគាត់ថតតែដៃបងហ្នឹងបានហ្នឹងតែនិយាយថាស្បែកឆ្នោងហ៎ពេលថតយកថតតែដៃហ្នឹងថតបានអត់មានខាន់ខាន់ងាប់ហ្នឹងហើយឡើង VIP បានឯងដើមក៏ដីដែរបងឯងខ្លាញ់ឯងធ្វើតែម្ដងបានហើយវាអត់ហេតុកាត់ទេវាអីអូនហើយក៏អោបទៀតអញ្ចឹងឯងធ្វើទៅមិនខ្លាចទេគេឲ្យមានបញ្ហាគាត់ VIP តាណៃគាត់ទៅលូអារៀនប្រើខ្លួនឯងមិនចង់បាច់ខ្លាចទេអីទេតនីណាព្រោះទៅអរគុណច្រើនវាដូចឆ្លងដែនចាំមួយចាំមួយNice. Thank you. Ôi. Ờ tí tiên ខ្ញុំមានលក់កាបូបលក់កាអាចដែរមកជួយគ្រប់តរផងចេះដល់ពេលបងនេះហ៎អូបានអែមប៉លមកហើយណាគេណាបងខ្ញុំស្គាល់ណានៅសាតិភូមិបងមិនគេចុយម៉ែណា flow ហងនេះអូដល់ដូចកាចាហេតុណាមកបោះអាចទៅឯងតាខ្ញុំលក់ wifi ខ្ញុំណាគេចូលណាបងលក់ទៀតLittle bitch, you can fuck my thing. Wanted to, this is expensive, this is red. អរគុណសាមមកជួយប្រាប់ដល់ហើយបងព្រោះឲ្យមានអារម្មណ៍មិនដែរអូនសូអត់ឲ្យមិនដែរបាននៀបលេបានអីនៅបានបងប្រាប់ឲ្យប្រាប់ឲ្យប្រាប់ទៀតថាសុំស្បាយមុនពេលទៅព្រោះនឹងស្បាយព្រោះឲ្យថតមកណាសុំ feedback នេះអូនដល់ពេលយើងຕົកវាមកសទូយើងមានអារម្មណ៍ថាមានតិចតិចមកទេពេលខ្នងអត់សូវខាត់ខាត់ដល់ទេឃើញហើយថាមិនតាន់ចំណេះមួយឈុតអើបងសវណ្ណធីយីសវណ្ណធីរនឈ្មោះឡើងដូចគ្នាធីវិសេសបងមិនតាន់ធីដែរអឺចង់និយាយរត់ទំនុកអូឈួរគ្នាឡើងបងដេកគិត3 4ថ្ងៃក៏ចង់ហនឹកក៏ប្រធានបាត់ឈួរគ្នាបែរល្បីតែគេនិយាយតាមវាទៅគាត់ក៏ល្បីតែគេគិតគាត់មកឈុតខ្លៃប្រហែលមកប្រអប់នេះហ្នឹងនេះវាមានទាំងអស់ហ្នឹងមាន4មុខហ្នឹង15ដុល្លារឯណាទិញ2ថែម1 promotion ណាទានាខាត់ហើយគឺស្បែកត្រឡប់ស្បែកខ្មៅស្បែកនេះគឺបានត្រឡប់មកវិញឯអ្នកដែលបានដាក់លេងចូលឆ្នាំណាលបុនធឺនណាបុនធឺន sorry បងសាក់ជាស្អាតអរគុណតែមកលើទៅ
Thank you តែមកចាំមួយឆានេះមិនដឹងថាខោនេះមិនដឹងមួយបងឆានក្នុងក្រុមចាដល់ក្រុមឡងមែនដល់អត់ណាស់ Hello នេះហៅពួកយ៉ាងស្គចាបងនិយាយចិនតាចិនតាណាទេពួកម៉ែជេហ្វនឹងហៅនៅបាលីនៅឥណ្ឌូនេស៊ីឡាបាលីនេះហៅពួកយ៉ាងស្គចាកានីបូអាកានីបូសៃកានីបូដល់កោហែមកយ៉ាដូចម៉ែឯងនៅបាលីអត់ដល់ទីណាបាលីងក់គេណៃឡាប់យូឈូដល់ណាគេអត់ជួយគេឯងកានីបូអាកានីបូសៃកានីបូដល់កោហែមកយ៉ាដូចម៉ែឯងអូមិនឯងមើលមើលអត់ឯងណាគេជួយគេឯងអាយយេលឺម៉ែតាតអីណាត្រូវអត់វាមិនស្អីអីអូណៃស្មានតាមេនូវាពេលនឹងវាឃើញអូបាយឆាននោះទៀតអីយ៉ាអូឡើងចោលចាំអូឡើងកំមាំខ្លួនយ៉ាងឡើងកំមាំអូឡើងហាយគេនេះពេញខ្ញុំទូស្វាលកៃដៃមកខ្មៅដែរពួកឯងខ្ញុំមិនមែនស្អល់ចំជាតិទេអញ្ចឹងអឺអញ្ចឹងត្រូវចាំត្រូវខាត់ទេអូ36មួយមកមកចង់ពងខាត់ស្បែកនេះកំពុងតែខាត់ស្បែកសជាប្រភេទស្ប៉ាស្បែកសម្រាប់អ្នកដែលទៅដើរលេងជួឆ្នាំខ្មែរមកវិញខ្មៅអាចធ្វើបានណាចុះ30នាទីគឺស្បែកសនេះកំពុងតែខាត់តាអញ្ចឹងបានខ្ញុំចង់ពងព្រោះខ្ញុំខាត់ហ្នឹងណាអឺទីនេះក៏អូបអត់ឈួរអត់ដូរពោះក្រុមក្នុងករណីស្អុយដូរក្នុងករណីស្អុយឈួរសងលើវិញគុណ1ទៅ2ណាមកប្រអប់ដល់5បើសិនជាស្អុយបើសិនជាឈួរធំបានខ្ញុំសង30វាណាបើសិនជាក្នុងករណីហ្នឹងចាអត់មានទេឆ្ងល់ណាស់កុំមិនជិះជិះតែមិនប្លុកហ្មងណាអើចាញ់អាយណាហោអូខេចាតើអាចចូល subscribe តាមមួយមិញអានេះប្លុកចោលអត់តផែច្រើនកាប៉ិតពេលណាអ្នកខ្លះបងជិះទុកវាមួយទុកជេរលេងអញ្ចឹងណាចាំបាថាថាតាមនេះអីតើយូរអាចឆានមកតេងពីខាងខ្ញុំបានណាហ្នឹងហើយអាចចូល inbox សេនិចអឺនេះក្នុងមកកញ្ចក់មកប្រអប់នេះហ្នឹងវាមាន4ណាអូនេះមានលេមានអីទៀតណាចំចេះចេះទៀតអូយណាគេចេះចេះអូអស្គាល់ញោមទេបើអត់ដឹងថាញោមជិះជេមានអ្នកណាស្គាល់ញោមចំណានខ້ອຍចំណានខ້ອຍអញ្ចឹងអត់ស្គាល់ញោមថាញោមជិះជេអត់ទេសិនតែបើសិនចង់បានអាច inbox មកណាឬក៏អាចចូលមើលក្នុង profile ញោមទៅឃើញមានហើយញោមមាន VIP អាចតែពីខាង VIP ញោមបានណាហើយជេមិនជេខ្មែរជេអង់គ្លេសជេប្រាប់ I don't fuck with you you look stupid as that I am fucking with you ពងថាអត់រ៉េបបាត់ហ្នឹងចាបាត់ហ្នឹងណាចាក់ចាញ់ទេបងចាញ់វីដេអូតិចអត់អីទេចាក់ចាញ់ណា
គាត់ថាវាពីប្រឡោះខ្លួនអត់ជួយចិត្តសោះបានតែចង់និយាយថាតាមនេះអត់មានហើយវិញហើយតោះហាក់ពីអានដែរលូបានអត់អូពុំខ្វេជាងហ្នឹងហ៎ហើយកូនចង់ហាត់របស់នេះខ្ញុំຫາວ່າແບບຫຍັງມຸນອາຈາມັນພໍຫົງ I don't fuck with you I don't fuck with you Little stupid ass bitch I ain't fucking with you Yeah Little dumb ass bitch I ain't fucking with you I got a million trillion thing I'd rather fucking dodo They be fucking with you. Look to the left. I don't give a fuck. I don't give a fuck. I don't give a fuck, bitch. I don't give a fuck about you. Anything that you do. Don't give a fuck about you. Anything that you do. I heard you got a new man and see you take a pic. Then you post it up thinking that you're making me sick. Chúng mình nam chết chè, mình mua chè cả đây. Tàn độc mà chết. Chúng ta đang cùng nhau chơi chơi ai? Step to my gun, that's what made me rich. Oh, that's what made me. Tàn chè. My first man. Chúng mình đi nha. Chạm mà chờ đâu hay cả mong khỏi bản liền. I don't fuck with you. You little stupid ass bitch, I ain't fucking with you. Yo, you little dumb ass bitch, I ain't fucking with you. I got a million trillion things I'd rather fucking do. Fucking with you, little stupid ass. I don't give a fuck. I don't give a fuck. I don't give a fuck, bitch. I don't care what fuck about you. Anything that you do. Fuck about you. Anything that you do. I don't give a fuck. I don't give a fuck. Oh, I can tell them coming. Last night, family, family. Ôi là anh mời bà bông bạn ở đây bà bạn ấy vui vì thao bông khó hổ. Bạn cũng nói anh nhỉ. Bây xì xe nâng hai bài cho đọc xì tê. Hả, khơi kinh quý khách bài dây. Khơi khách đây thử chạm giam dầm ti. Trên kê chiến lên đây. You can fuck with me if you wanna choose. This is expensive, this is red bottom, this is bloody shoes. Hit the store, I can get them both. I'm a quick, got a nigga up so don't get comfortable. Look, I don't dance now, I make money move. Keep it like that. See, I don't gotta dance, I make money move. If I see and I don't speak, that means I don't fuck with you. I'm a boss, you're a worker bitch. I make bloody move, now she say she gonna wonder who. Yeah.
Let's find out and see. Yelling D, you know where I'm at. You know where I be. You in the club, just a party. I'm there, I get paid a fee. I be in and out of bank so much, I know they're tired of me. Honestly, don't give a fuck about who in front of me. Drop to mix them in 6 months, what bitch working as hard as me. I don't bother with these hoes. ให้หลังเต้นบรูแกหลังจำ Don't let this whole bother me. They say picture, they say go. Bitch, I'm who they're trying to be. นิกกี้มินาจนึงไหมนิกกี้มินาจฉันละอะไรเธอจองรักเจนะแกเต้เต้บวยบวยถ้าโดนเจยไอ้หมายเก็บปะหมายเก็บปะแบบอาจารย์เด่งจัวเกมาเจต่อเนี่ยอาเจเจจังกี้ไฮโอเจจังกี้ไฮมอเจ้าถงปนังเผาห้าเหมือนจัวเหมือนห้าเสน่ห์มันช่วยเจเจนี่แมนบ่บ่มีวิสอาจะมาสั่งสลายตาอยู่ก่อนออดแชมป์นิกกี้มินาจตาให้เขาสวยพอนังแมนอะไรเย็นนักวังเบื่อหึงนังนะเจเจออดวิสอาจ้าเราไปดูไทยยี่สิบนะน่าจะแฟนของไทยมูฟวี่เฮืองไทยเดี๋ยวยงเมื่อเป็นตำมือหือกดกุ้งไปเถื่อนเฮืองเถื่อนแม่ในเมียร้องท่าไปเถื่อนแต่เพียงเขาจะได้มาไปเสวียนี่ไงแน่เกลียวมาบอกไงอันมือถ้าต้องยิ้มออกความสุขจ้าถ้าไปช่วยยูมิลตั้งใจอยากมือผม like not really like เล่นเสียงมือของกงLike, I'll just spend time with her doing it. Dude, how are you? I don't give a fuck. I don't speak Thai. Yes, I don't speak Thai. Alright, not bad. Tu prok no sa sa. Not bad, not bad. Like, I don't give a fuck, right? Yeah, mumu mi chna hai. Okay, not bad. Chin ke hai. ผิดเรื่องบ้านหรือให้เมื่อนักซ้อมดมซ้อมไหมซ้อมโดนหลายไม่เดือดร้อนหัวเหรอเดือดร้อนหลายจะนั่ง